សំណៃអាហារខ្ញុំត្រូវលាងដៃនៅកពូមុនពេលនឹងចូលក្នុងថ្នាក់រៀនខ្ញុំតែងតែដុសមុនជាប្រចាំដើម្បីការពារជំងឺពុកធ្មេញនិងផ្លូវដង្ហើមពេលចេញពីបង្គន់ខ្ញុំត្រូវលាងដៃជាមួយនឹងសាប៊ូឲ្យបានស្អាតជានិច្ចដុសសម្អាតធ្មេញនិងលាងសម្អាតដៃជាប្រចាំគឺជាការថែរក្សាអនាម័យដ៏សាមញ្ញនៅតាមសាលារៀននិងនៅផ្ទះដើម្បីការពារការចម្លងរោគរាតត្បាតផ្សេងៗជាពិសេសជំងឺរាគជំងឺផ្លូវដង្ហើមនិងជំងឺពុកធ្មេញការដុសសម្អាតធ្មេញនិងលាងសម្អាតដៃជាប្រចាំបង្ការទម្លាប់ដុសសើចព្រមទាំងបង្កនៅបរិយាកាសប្រកបដោយសុខុមាលភាពទាំងនៅសាលារៀននៅផ្ទះនិងទីសាធារណៈជាពិសេសកាត់បន្ថយការចំណាយថវិកាក្នុងគ្រួសារលើសេវាសុខភាពដើម្បីទទួលបានចំណាត់ថ្នាក់កាយនៅកម្រិតណាមួយសាលារៀនត្រូវធ្វើឲ្យប្រកាសថារាល់បរិក្ខារលាងសម្អាតដៃត្រូវតែមានទឹកនិងសាប៊ូនៅគ្រប់ពេលវេលាជាមូលដ្ឋានសិនតើសាលារៀនត្រូវបំពេញលក្ខណៈវិនិច្ឆ័យអ្វីខ្លះដើម្បីទទួលបានចំណាត់ថ្នាក់កាយ1កាយ2និងកាយ3ដើម្បីទទួលបានចំណាត់ថ្នាក់កាយ1សាលារៀនត្រូវមានបរិក្ខារលាងសម្អាតដៃនៅជិតបង្គន់អនាម័យឬនៅជិតបន្ទប់រៀនដើម្បីទទួលបានចំណាត់ថ្នាក់កាយ2សាលារៀនត្រូវទី1មានបរិក្ខារលាងសម្អាតដៃជាក្រុមយ៉ាងតិច1ទី2មានការវិភាគសម្រាប់លាងសម្អាតដៃជាក្រុមប្រចាំថ្ងៃដើម្បីទទួលបានចំណាត់ថ្នាក់ផ្កាយ3សាលារៀនត្រូវធានាថាទី1បរិក្ខារលាងសម្អាតដៃជាច្រើនទៀតអាចប្រើប្រាស់សម្រាប់សកម្មភាពលាងសម្អាតដៃប្រចាំថ្ងៃទី2សិស្សគ្រប់រូបចូលរួមនៅក្នុងសកម្មភាពលាងសម្អាតដៃជាក្រុមជារៀងរាល់ថ្ងៃទី3សិស្សគ្រប់រូបចូលរួមដុសសម្អាតធ្មេញជារៀងរាល់ថ្ងៃទី4ទឹកប្រើប្រាស់សម្រាប់ដុសធ្មេញនិងលាងសម្អាតដៃត្រូវយកពីប្រភពទឹកដែលបានកែលម្អដូចជាទឹកអណ្ដូងស្នប់ទឹកអណ្ដូងលូបិទចិត្តអាងត្រង់ទឹកភ្លៀងនិងរតកទឹកស្វ័យចាត់នៅក្នុងសាលារៀនរបស់យើងខ្ញុំមានការវិភាគតាមថ្នាក់ហើយនឹងមានការវិភាគបិទនៅកន្លែងលាងសម្អាតដៃការវិភាគហ្នឹងគឺម៉ោងចេញលេងលើកទី1ថ្នាក់ទី1ទី2ទី3ចេញលេងលើកទី2ថ្នាក់ទី4និងទី5ទី6វេនព្រឹកអញ្ចឹងវេនល្ងាចក៏អញ្ចឹងដែរខ្ញុំតែងតែចូលរួមអនុវត្តនិងលើកទឹកចិត្តមិត្តរួមថ្នាក់របស់ខ្ញុំឲ្យដោះថ្មែងនិងលាងសម្អាតដៃទាំងអស់គ្នាហើយអ្នកគ្នាចូលរួមថែរក្សាសម្ភារៈបរិក្ខារលាងសម្អាតដៃដោយការទទួលខុសត្រូវសាលារៀនរបស់ខ្ញុំគឺជាសាលារៀនដ៏ល្អសាលារៀនមានប្រភពទឹកស្អាតមានបរិក្ខារលាងសម្អាតដៃព្រមទាំងកម្មវិធីលាងសម្អាតដៃនិងដោះថ្មែងជារៀងរាល់ថ្ងៃលោកគ្រូអ្នកគ្រូបង្រៀនយើងពីសារៈសំខាន់នៃការលាងសម្អាតដៃនិងសាប៊ូហើយយើងតែងតែអនុវត្តវាជារៀងរាល់ថ្ងៃតើអ្វីខ្លះដែលចាំបាច់ត្រូវធ្វើត្រូវមានទឹកនិងសាប៊ូសម្រាប់ប្រើប្រាស់ក្នុងការលាងសម្អាតដៃតម្លៃទឹកនិងសាប៊ូអាចដាក់បញ្ចូលក្នុងគម្រោងថវិកាប្រចាំឆ្នាំរបស់សាលារៀនហើយសាលារៀនអាចរកថវិកាបន្ថែមពីសហគមន៍ឬពីប្រភពផ្សេងទៀតបច្ចុប្បន្នសាលាខ្ញុំដោះស្រាយតែទឹកមួយនិងភ្លើងមួយទេអញ្ចឹងយើងយកថវិកា SOS ដែលយើងគ្រោងនោះយើងមកចាយរបស់យើងយើងអាចប្រើថវិការបស់សហគមន៍ខ្លះអីចឹងទៅយើងបានថវិកានោះមកដោះស្រាយឬនឹងសាលារៀនត្រូវឲ្យសិស្សអនុវត្តលាងសម្អាតដៃជាពិសេសបន្ទាប់ពីប្រើប្រាស់បង្គន់អនាម័យរួចនិងមុនពេលបរិភោគចំណីអាហារដើម្បីឲ្យคลายជាទម្លាប់ល្អសម្រាប់ជីវិតសិស្សទាំងឡាយមិនគួរប្រើកន្សែងជូតដៃរួមគ្នាទេព្រោះការប្រើកន្សែងជូតដៃរួមគ្នាគឺជាប្រភពចម្លងមេរោគការលាងសម្អាតដៃនេះវាមានផលចំណេញច្រើនទីមួយគឺសិស្សអត់ជួបបញ្ហាសុខភាពវាមករៀនបានទៀងទាត់វាបានឡើងថ្នាក់ភាគរយច្រើនហើយកាលណាយើងអត់មានកន្លែងលាងសម្អាតដៃទេគឺសិស្សជួបបញ្ហាសុខភាពច្រើនការលាងសម្អាតដៃនេះយើងធ្វើបានផ្កាយ3នេះដោយសារយើងមានផែនការជាក់លាក់ជាប់ជាប្រចាំគ្រូទាំងអស់រកប្រសាប៊ូឆ្នាំដល់ថ្មីដើម្បីយកចេញមកសុំដុសធ្មេញនិងលាងសម្អាតដៃនឹង